ាទបងប្អូននេះគឺជាការចូលសិបបាទកម្ដៅដុំបាទបើចត្រាបាទរំលឹកដល់ថាមុននឹងរត់ហាត់ប្រានគឺយើងត្រូវកម្ដៅសាច់ដុំម្នាក់ចិត្តចឹងហើយក៏អរគុណទឹកចិត្តបងទឹកសវណ្ណគិរីងងើដាក់ទឹកអុយគ្រប់គ្នាបាទប៉ុណ្ណាមកចូលដល់បែកនេះជុំបាទចាំយើងកម្ដៅសាច់ដុំខ្ញុំជឿថាថតទេក៏មានបងប្អូនថាមិនគួរថតបង្ហាញអីច្រើនតែប៉ុននេះគាត់ជាការកម្ដៅសាច់ដុំ1 2 1 2ទេហើយបើមកហើយមិនថតផ្សាយបងប្អូនមើលបងប្អូនថាមកគាត់មានស្កាត់ម៉េះអញ្ចឹងទៅអញ្ចឹងយើងចែកវាមើលតិចតួចទៅបងប្អូនបាទហើយខាងគេនោះក៏គេថតបង្ហោះដែរគាត់ថាភាគច្រើនគេអត់ប្រើ Facebook ទេគេប្រើ Instagram បាទអញ្ចឹងបងប្អូនវាយឈ្មោះដៃគូកីឡាករដែលធៀបប៉ះខ្មែរយើងនៅក្នុង Instagram IG នោះគឺគេមានទាំងអស់គេមកខាត់គេថត professional យើងផងគេស្អាតមានកាមេរ៉ាជួលបាទចានេះគឺការឡើងសាច់ដុំបាទត្រាអូយហើយបន្ថងចូលបន្តនេះប៉ុណាងបាទប៉ុណាងចូលហើយអញ្ចឹងដាក់មកបែកយើងទៅក៏បាទយើងមានរត់មានអីទៀតបងប្អូនថាបាទចត្រាខ្លួនខ្លួនរបស់គាត់នេះអស់កម្លាំងបាទក្នុងការធ្វើតាមនោះហើយថានេះជាការធ្វើដំណើរឆ្ងាយបំផុតរបស់គាត់មិនធ្លាប់មានហ្នឹងបងបាទ24ម៉ោងបងយន្តហោះហើយរៀងពលយន្តហោះតិចតួចអីផងបាទហើយគាត់អត់ទៅនិយាយអីច្រើនទេផងគាត់ថាខ្ញុំយកអារម្មណ៍មួយហ្នឹងព្រោះខ្ញុំនៅលើយន្តហោះមួយគាត់ស្អីដូចគ្នាតែបន្ទាប់ពីចុះយន្តហោះមកយើងបើបបោផ្លែឈើមានបងប្អូនយើងគាត់បាទហៅញ៉ាំនេះញ៉ាំនោះឥឡូវក៏អត់អីទេកម្លាំងមកវិញចាប់ដើមចូល10បាទអរគុណបងអាប៊ីដែរបងអត់ស្េចគាត់ទេអត់ស្េចទេបាទមកអាប៊ីគឺគាត់ជួយក្នុងបាទគ្រប់យ៉ាងថ្ងៃនេះបាទយើងជួយគ្នាបានហើយត្រូវជួយគ្នាជុំមួយតាមពលជាក់មួយទៀតតាមពលបាទបងណាងដាក់សោមប្រការប្រកួតរបស់យើងនេះគឺយើងដូចថ្ងៃមុនអញ្ចឹងបងប្អូនវាយរុំកែងតែបើកកែងបាទចត្រាគាត់ធប់ប្រកួតហើយគាត់ធប់គាត់ចង់10ដងហើយបើកកែងនេះបាទនៅបាទធប់បាទនៅស៊ីហ្គេមនេះគាត់ធប់ពាក់ឆាក់ឆាក់អីម៉ាក់ខាម៉ាត់ប៉ុនប៉ុនដល់ហើយប៉ុនមុនប៉ុនហីបាទឆាក់ហីពីchainយើងហើយ chainយើងណា 3 នាទីបេពីតបតាមបបបេពីអូយបាទអូយខ្ញុំបងអូបងអូយហីបាទអូយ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 អូ